ជម្រាបសួរប្រិមិត្ត Facebook ទីមិត្តត្រី ថ្ងៃនេះខ្ញុំបាទសូ Naro មានកិត្តិយសសូមបង្ហាញ មុខជាថ្មីម្ដងទៀត នៅក្នុង កម្មវិធី Talkshow ប្រចាំសប្ដាហ៍ ភាគទី 101 នាថ្ងៃទី 14 ខែកញ្ញា ឆ្នាំ 2015 ហើយដូចយើងបានឃើញនៅ សភាពការនៅក្នុង សប្ដាហ៍កន្លងមក ហើយ គឺ លោក អនុប្រធាន កឹមសុខា បន្តមកគឺ លោកប្រធាន សំរង្ស៊ី នៃគណៈបកសង្គមជាតិ បានធ្វើមាតុភូមិ និវត្ត ជាបន្តបន្ទាប់មកដល់ប្រទេសកម្ពុជាវិញក្នុងភាពស្ងប់ស្ងាត់បន្តពីធ្វើសកម្មភាពប្រកបដោយជោគជ័យធំណាស់នៅប្រទេសអូស្ត្រាលីក៏ដូចជានៅប្រទេស New Zealand តែនៅទីនោះខ្មែរយើងនៅក្រៅប្រទេសនៅតែបន្តចរន្តនៃការគ្រប់គ្រងដល់គណៈបកសង្គមជាតិភាគច្រើនគឺគ្រប់គ្រងហើយអញ្ចឹងហើយជាពិសេសគឺបានប្រមូលថវិកាដើម្បីទ្រទ្រង់ សកម្មភាពនៃទូរទស្សន៍របស់សង្គមជាតិក៏ដូចជាធ្វើសកម្មភាពពង្រីកបន្ថែមនៃសាខាគណៈបកសង្គមជាតិប្រចាំនៅប្រទេស New Zealand បាន 2-3 កន្លែងទៀត អញ្ចឹងហើយបកការនេះបញ្ជាក់ឲ្យឃើញថាចរន្តធំនៃការគ្រប់គ្រងនយោបាយបច្ចុប្បន្ននៅតែផ្ដោតទៅលើគណៈបកសង្គមជាតិហើយយើងឃើញហើយគឺថ្នាក់ដឹកនាំនៃ គណៈបកទាំងពីរមកដល់ប្រទេសកម្ពុជាក៏បានបង្ហាញនៅភាពទន់ភ្លន់ក៏ដូចជាបង្ហាញនៅភាពស្ងប់ស្ងាត់ជាងមុនមានន័យថាយើងដឹងហើយសភាពការនៅប្រទេសកម្ពុជាកន្លងមកគឺថាឡើងកម្ដៅកម្ដៅនយោបាយសម្បើមណាស់ហ៊ុនសែនដោយសារគាត់ថាមានកំហឹងជាមួយនឹងការប្រឆាំងជំទាស់បញ្ហាព្រំដែននេះគាត់បានធ្វើសកម្មភាព ហើយក៏ដូចជាបញ្ចេញនូវកំហឹងក៏ដូចជាការគំរាមកំហែងក៏ដូចជាការតាមចាប់ចងហើយចាប់ចងជាក់ស្ដែងតែម្ដងអញ្ចឹងហើយយើងឃើញថាកម្ដៅនយោបាយវាឡើងខ្លាំងហើយអញ្ចឹងហើយយើងមានសំណួរមួយចំនួនបានសួរមកដល់រូបខ្ញុំអំពីបញ្ហាតើប្រតិកម្មយ៉ាងណាចំពោះក៏ហៅថាប្រតិកម្មរបស់លោកអនុប្រធានគណៈបកដែលចង់ធ្វើឲ្យ មធូរបន្ថយស្ថានភាពហើយលោកសំរង្ស៊ីអញ្ចឹងដែរក៏មិនចង់ឲ្យខាងសង្គមជាតិនេះបន្តនិយាយអំពីកិច្ចការការងារព្រំដែននេះហើយជាពិសេសគឺលោកកឹមសុខាក៏បានលើកបញ្ជាក់ហើយលើកបញ្ហាព្រំដែននេះពេលបច្ចុប្បន្នក៏វាមិនមានផលចំណេញអីវ័យដែរពីព្រោះគណៈបកប្រជាជនកម្ពុជាកំពុងតែកាន់អំណាចរងចាំតែគណៈបកសង្គមជាតិកាន់អំណាចសិនគឺទើបអាចមានឱកាសនៃការដោះស្រាយអញ្ចឹងចំពោះបញ្ហានេះ ខ្ញុំក៏សូមធ្វើការអត្ថាធិប្បាយដូចតទៅខ្ញុំមានការយកយល់ចំពោះការស្នើការលើកឡើងនេះទោះបីជាមានមតិខ្លះថាហាក់ដូចជាបង្ហាញចំហតែថាមិនអោយបន្តនិយាយរំរឿងព្រំដែននេះជាចំហមួយដ៏កំសោយក៏ប៉ុន្តែមិនអញ្ចឹងទេយើងដឹងហើយបញ្ហាកលឹះនៃបញ្ហាគឺនៅត្រង់ថាគណៈបកនយោបាយណាមួយក៏តែងតែមានយុទ្ធសាស្ត្រនិងយុទ្ធវិធី ដោយយោងទៅតាមសភាពការក៏ដូចជាឱកាសជាការពិតណាស់សម្រាប់គណៈបកសង្គមជាតិនេះពេលបច្ចុប្បន្នគឺឱកាសមិនទាន់ហត់ឲ្យទេហើយឱកាសខ្លាំងបានកន្លងផុតទៅហើយគឺបន្ទាប់ពីមុនបោះឆ្នោតក៏ដូចជាបន្ទាប់ពីការបោះឆ្នោតឆ្នាំ 2013គឺថាឱកាសដ៏ខ្លាំងក្លាមួយដែលជំរុញឲ្យគណៈបកសង្គមជាតិបានទទួលនៅការគាំទ្រពេញទំហឹងពីប្រជាពលរដ្ឋគឺពេលនោះសម្បើមណាស់ តាមរយៈនៃការធ្វើបាតកម្មនានារហូតដល់មានប្រជាពលរដ្ឋឡើងកើនឡើងជាលំដាប់រហូតដល់ចង់ចូលដល់លានអ្នកអញ្ចឹងហើយយើងឃើញឱកាសក៏ប៉ុន្តែនេះពេលបច្ចុប្បន្ននេះរយៈពេលនៃការរងចាំសម្រាប់ឈានទៅដល់ការបោះឆ្នោតឆ្នាំ 2017-18ឱកាសវាធ្លាក់មកលើដៃខាងលោកហ៊ុនសែនវិញនេះពេលនេះអញ្ចឹងយើងដឹងហើយថាឱកាសអ្នកណាកាន់ឱកាសអ្នកនឹងវាយលុកហើយអញ្ចឹង សម្រាប់គណៈបកសង្គមជាតិខ្ញុំយល់ថាពេលវេលានេះក៏មិនមែនជាពេលវេលាសមស្របសម្រាប់នៃការវាលុកទេគឺជាពេលវេលាសម្រាប់ពង្រឹងកម្លាំងជាពេលវេលាសម្រាប់នៃការហៅថាធ្វើកិច្ចការកែតម្រង់រចនាសម្ព័ន្ធទីក្នុងដើម្បីធ្វើយ៉ាងណារៀបចំគោលនយោបាយយុទ្ធសាស្ត្រយុទ្ធវិធីឈានទៅដល់ការបោះឆ្នោតនីអាណត្តិ ថ្មីថ្មីបន្តទៀតឥឡូវនេះយើងឃើញហើយចង់ឆ្នាំ2015ហើយនៅសល់តែជាងមួយឆ្នាំទៀតទេចាប់ដើមចូលប្រឡូកនៃការបោះឆ្នោតឃុំសង្កាត់ទៅហើយអញ្ចឹងបញ្ហាពេលវេលាក៏ដូចជាយុទ្ធសាស្ត្រយុទ្ធវិធីត្រូវតែមានការបិទបែនសំស្រប់ពីព្រោះមានអ្នកខ្លះគេនិយាយថាបញ្ហាព្រំដែននេះវាដូចចំការមីនអញ្ចឹងអញ្ចឹងសម្រាប់
สำหรับได้เนี่ยได้คลาหานตุบใบยึดติดจนคลาหานปนากระดอยบ่ซึ่งจีวีลกตะเลอบันตีมวยหายนักข้างมกยังเคยทากำปงแต่จุดการมินเกี่ยวคนสายดับปุ่มเรียจุดการมินคบกันหลายดับใบดับอันเตะดับใบตรีมจังตากัวยังชินมาจุดเฮียนตะมกเตี้ยดับใบยังจวนเอามินนั่งตู้ได้แต่ดองได้หรือเตะปีพวกกันล้อมเมาส์สังกูเชียดบานชินตะมกปีจุดเฮียนให้จังดอกทอยมือจุดเฮียนก็เวียมันต้อนคอยคาดไว้เตะតែសំខាន់បំផុតបើឈានទៅមុខមួយជំហានទៀតអាចនឹងជន់ត្រូវក្របមីនឬក្របអន្ទាក់ដែលហ៊ុនសែនកំពុងតែដាក់នេះចឹងហើយវាអាចនឹងមាននាំឲ្យដល់ការខូចខាតសូមយើងកុំភ្លេចឲ្យសោះថាគណៈបកហ៊ុនសែនពេចឆ្នាំ1998មានឱកាសឈ្នះឆ្នោតដូចគណៈបកសង្គមជាតិឆ្នាំ2018ដែលមានឱកាសឈ្នះចោលចឹងដែរចឹងហ៊ុនសែនគាត់រកគ្រប់វិធីគ្រប់លេសហើយបរុកលេះមិនបានក៏បង្កើតលេះបង្កើតរឿងបង្កើតការបែកបាក់បង្កើតបញ្ហាគ្រប់យ៉ាងដើម្បីឲ្យមានលេះមានលេះដើម្បីធ្វើការបង្ក្រាបយ៉ាងខុសខើជាទីបំផុតអញ្ចឹងបច្ចុប្បន្ននេះសង្គមជាតិដកថយបន្ថយភ្លើងកម្ដៅនេះគឺដើម្បីកុំឲ្យហ៊ុនសែនមានលេះពីព្រោះតើហ៊ុនសែនមានលេះគាត់នឹងរុញស្ថានភាពឈានទៅដល់វិបត្តិដើម្បីកំទេចគណៈបកសង្គមជាតិតែម្ដងអញ្ចឹងគណៈបកសង្គមជាតិត្រូវយល់បញ្ហានេះឲ្យបានច្បាស់បើនិយាយពីលើសង្វៀងនៃការប្រដាល់វិញគឺវាដូចទឹកទី1ទឹកទី2ឆ្នាំ2015-16 នេះហ៊ុនសែនប្រដាល់យ៉ាងសកម្មណាស់ប្រដាល់ខិតខំព្យាយាមដាល់យ៉ាងណាឲ្យសង្គមជាតិដួលសន្លប់តែម្ដងតាអញ្ចឹងការងាររបស់សង្គមជាតិគឺមិនមែនវាលុកទេម៉ោងនេះពីព្រោះហ៊ុនសែនកំពុងតែវាលុកអញ្ចឹងសង្គមជាតិគឺការពារខ្លួនតែការពារខ្លួនក៏វាលុកដែរតែវាលុកមិនមែនដើម្បីយកឈ្នះទេគឺវាលុកដើម្បីការពារខ្លួនកុំឲ្យគូបតិបកគេថាដាល់ដល់សន្លប់គេថាដួលសន្លប់ហើយគឺចប់ហើយមិនអាចងើបរួចទេវាអាចចូលដល់ទឹកទី4ទី5បានសັບដើមសង្គមជាតិមានឱកាសដាល់ហើយដាល់សម្រុកវិញម្ដងអញ្ចឹងហើយបញ្ហានេះគឺជាឱកាសអញ្ចឹងហើយខ្ញុំថាសូមឲ្យសាធារណមតិត្រូវយកយល់ចំពោះស្ថានភាពបែបបច្ចុប្បន្ននេះកុំបង្កាត់ភ្លើងកម្ដៅពីព្រោះហ៊ុនសែនកំពុងតែចង់បានភ្លើងកម្ដៅហ្នឹងដើម្បីធ្វើឲ្យមានវិបត្តិនយោបាយមួយនៅប្រទេសកម្ពុជាដើម្បីឈានទៅការចាប់ចងដើម្បីឈានទៅការបង្ក្រាបដើម្បីឈានទៅការបំបែកដើម្បីឈានទៅដល់ការកំទេចគណបកសង្គមជាតិតែម្ដងអញ្ចឹងបញ្ហានេះសូមតែយកយល់កុំឲ្យយល់តាមរបៀបដែលថាយើងធ្វើហៅថាក្លាហានរហូតដល់ឬថាដឹងមីនមកគ្របនៅខាងមុខហើយនៅតែឈានជើងទៅជន់មីននឹងឲ្យទុះស្លាប់យើងមិនគួរធ្វើអញ្ចឹងទេព្រោះក្នុងនាមគណៈបកនយោបាយយើងមិនគួរធ្វើអត្តឃាតខ្លួនឯងនៅពេលណាដែលយើងមិនទាន់ចង់ដល់ពេលវេលានេះអញ្ចឹងឱកាសពេលនេះគឺមិនទាន់ដល់សម្រាប់គណៈបកសង្គមជាតិក្នុងការវាលុកទេអញ្ចឹងហើយការដកថយជាចំណុចមួយដែលខ្ញុំថាល្អហើយយើងត្រូវខិតខំថែរក្សាចំណងសាមគ្គីភាពវិញថ្លុងពង្រឹងកម្លាំងពង្រឹងធនធានមនុស្សក៏ដូចជារៀបចំកិច្ចការរដ្ឋបាលសាធារណៈនានាក៏ដូចជាការតែកម្រុំផ្ទៃក្នុងគណៈបកប៉ុន្តែខ្ញុំក៏មិនពេញចិត្តចំពោះដែលហៅថាបន្ទូលរបស់ទ្រង់ស៊ីសវត្ថធម្មកោដែលព្រះអង្គឆ្លៀតឱកាសពេលនេះចាប់ដើមចេញមុខចេញមាត់មករឿងនិយាយចេះចុះថាចង់ខ្លាចជាអ្នកប្រឆាំងនៅក្នុងគណៈបកប្រឆាំងពាក្យទាំងអស់នេះមិនគួរតតែសោះនៅក្នុងនាមព្រះអង្គជាថាដឹកនាំជាន់ខ្ពស់របស់គណៈបកសង្គមជាតិដែរនោះពពោះយើងដឹងហើយសម្រាប់សង្គមជាតិគណៈបកប្រឆាំងដែលតល់ជាមួយគណៈសង្គមជាតិគឺគណៈបកប្រជាជនកម្ពុជានៅខាងក្រៅអញ្ចឹងបើផ្ទៃក្នុងព្រះអង្គតាំងខ្លួនជាអ្នកប្រឆាំងដែរមានន័យថាព្រះអង្គឈរខាងគណៈបកប្រជាជនឬយ៉ាងម៉េចអញ្ចឹងសូមប្រកាសនេះយើងមានមតិតិទៀនរិះគន់ទៅផ្ទៃក្នុងតែមិនមែនចេញចំហតាម Facebook សេកលូឡាដូចព្រះអង្គអញ្ចឹងទេហើយអញ្ចឹងខ្ញុំថាបើព្រះអង្គគ្រាន់បើសិតតែអួតថាព្រះអង្គចូលរួមចំណាយក្នុងជ័យជំនះរបស់គណៈបកសង្គមជាតិឆ្នាំ2013តែមណ្ឌលរបស់ព្រះអង្គអត់មានឈ្នះផងអត់បានតំណាងរាស្ត្រផងរួចហើយនៅពេលព្រះអង្គជើញមកក្រុងឡុងបិចណានៅសហរដ្ឋអាមេរិកនេះព្រះអង្គបានដឹកទូតឃើញហើយអត់មានខ្មែរណាចេញមកទទួលព្រះអង្គសោះពិធីមួយគណៈបកថាត់ឡុងចុងមិនដែរមានទេគ្រប់អ្នកតំណាងរាស្ត្រទាំងអស់មកទៅក្រៅស្រុកគឺថាតែងតែទទួលបានការស្វាគមន៍ពីប្រជាពលរដ្ឋគ្រប់កន្លែងទាំងអស់ហើយមានតែពិធីរបស់ព្រះអង្គគឺថារៀបចំ30-40តុកមនុស្សមកមិនបាន4-5តុក6តុកផងអញ្ចឹងមានន័យថា
ព្រះអង្គមិនមែនមានប្រជាប្រិយភាពគ្រប់គ្រាន់សម្រាប់ព្រះអង្គចេតនានិយាយធ្វើអ្នកប្រឆាំងទីក្នុងអីទេបើធ្វើអ្នកប្រឆាំងទីក្នុងមានន័យថាព្រះអង្គកំពុងតែធ្វើឲ្យនយោបាយនឹងទន់ខ្សោយហើយព្រះអង្គគង់ហើយថាបដូចការកែទម្រង់ទីក្នុងគណៈបកសង្គ្រោះជាតិបើមិនជាមិនធ្វើទេអាគណៈបកនេះរលាយដោយត្រូវហាអំបិលត្រូវទឹក ពីសានេះគឺថាពីសាសំតែស្នងគណៈបកប្រជាជនកម្ពុជាទីណេនិយាយទេព្រះអង្គមិនអាចមានបន្ទូលរបៀបអញ្ចឹងទេមិនអាចនេថារំលាយដោយអំបិលត្រូវទឹកងាយងាយដោយព្រះអង្គមានបន្ទូលទេអញ្ចឹងហើយសូមថាព្រះអង្គយល់អំពីត្រូវថាវិន័យទីក្នុងរបស់គណៈបកដើម្បីធ្វើកិច្ចការសកម្មភាពយ៉ាងណាយើងសហការអត់មានបុគ្គលណាមួយក្នុងសង្គមជាតិនឹងអាចទៅជា ហៅថាអាចធ្វើឲ្យគណៈបកមួយជោគជ័យបានទេជោគជ័យរបស់គណៈបកសង្គ្រោះជាតិគឺជាសមិទ្ធផលនៃការគ្រប់គ្រងរបស់ប្រជាពលរដ្ឋខ្មែររាប់លាននាក់របស់បុគ្គលទាំងអស់ដែលចូលរួមកម្លាំងកាយចិត្តទាំងអស់គ្នាចូលរួមចំណែកម្នាក់បន្តិចបន្តិចដើម្បីជំរុញហើយមិនមែនមកពីអីទេមកពីបញ្ហាខ្មែរស្រីឃ្លានខ្លាំងណាស់ក្នុងការចង់ឲ្យមានការផ្លាស់ប្ដូរមិនមែនមកពីបញ្ហាដែលគេហៅថា ប្រអងនេះប្រអងនោះទេអញ្ចឹងហើយពិធីដែលប្រអងមកឡងប៊ីចនេះយើងឃើញហើយហើយក្នុងឆ្លៀវឱកាសនេះក៏ខ្ញុំជម្រាបដែរគឺថាលោកអ៊ុំសំអាននំណាងរាជនៃគណៈបកសង្គ្រោះជាតិក៏នឹងមកដល់ក្រុងឡងប៊ីចនេះថ្ងៃអាទិត្យនេះដែរបាទថ្ងៃអាទិត្យទី21ថ្ងៃកញ្ញានេះវេលាម៉ោង 6:00 នៅថ្ងៃហើយខ្ញុំក៏ជឿថាការអ្នកគ្រប់គ្រងទាំងអស់របស់សង្គមជាតិកាន់តែយល់អំពីដំណាក់កាលនេះហើយកាន់តែចូលរួមវិញក្នុងសាមគ្គីភាពដើម្បីពង្រឹងគណៈបកដើម្បីយើងនៅសល់តែជាងមួយឆ្នាំទៀតទេយើងនឹងចូលប្រឡូកតែពេលហ្នឹង ប្រដាល់សេរីហើយដាល់ទៅដាល់មួយសឡាញ់ចាញ់ហើយយើងសុំថាមេត្តាពេលនេះត្រូវចេះមានការអត់ធ្មត់និងការយកយល់បាទចំពោះបញ្ហាមួយទៀតអំពីបញ្ហាការប្រឡងប្រឡងហៅថាមធ្យមសិក្សាទុតិយភូមិហៅថាបាក់ឌុបនេះគឺថាខ្ញុំមានការសប្បាយរីករាយក៏បានឃើញមានយុវសិស្សរបស់យើងចំនួន 108 នាក់ដែលជាប់នេះទេអេហើយសូមអបអរសាទរផងដែរក៏ប៉ុន្តែ 45% បានន័យថា 44% ជាងបន្តិចបានន័យថាជិតពាក់កណ្ដាលបានធ្លាក់មានន័យថាគុណភាពនៃការអប់រំរបស់យើងនេះ ក៏នៅមានការខ្វះខាតហើយយើងសំខាន់យើងឃើញថាគុណភាពពីថ្នាក់ក្រោមមកមិនទាន់បានពង្រឹងទេតែបែរជារដ្ឋាភិបាលចាប់បន្តឹងរឹតរឹតរឹតនៅតាមកំពង់កតែម្ដងបាទរឹតកំពង់កតែអាចឃើញខ្រោមនេះអត់បានរឹតបន្តឹងទេអញ្ចឹងហើយវានឹងធ្លាក់ច្រើនអញ្ចឹងអញ្ចឹងខ្ញុំក៏ថាយ៉ាងណាក៏ដោយក៏មានការអបអរសាទរដែរពីព្រោះការប្រឡងកាន់តែតឹង ធ្វើឲ្យសិស្សកាន់តែប្រឹងរៀនក៏ប៉ុន្តែរដ្ឋាភិបាលត្រូវតែជំរុញការប្រឹងប្រែងរៀននេះតាំងពីថ្នាក់ក្រោមក្រោមឡើងមកមិនមែនដូចការដែលខ្ញុំនៅប្រទេសកម្ពុជាកូនខ្ញុំទៅរៀនយើងឃើញថាកូនសិស្សត្រូវតែបង់ថ្លៃលុយឲ្យគ្រូជាប្រចាំជារៀងរាល់ថ្ងៃតែម្ដងហើយចាត់ទុកថានេះគឺជាការទទួលយកដោយធម្មតា ហើយអញ្ចឹងហើយកូនសិស្សណាមិនមានការបងថ្លៃបងអីអាចមានបញ្ហារឿងធ្លាក់ដែលមិនថាទូកំប្រឹងរៀនក៏មិនបានពិន្ទុល្អក្នុងពេលកូនសិស្សដែលបងលុយឲ្យគ្រូបានច្រើនគឺចេះតែបានពិន្ទុល្អហ្នឹងហើយវាជាបញ្ហាមួយដែលអំពើពុកកលួយតាំងពីក្មេងតូចវាគួរឲ្យសោកស្ដាយណាស់ក្មេងដល់បរិសុទ្ធជាទីបំផុតក៏ចាប់ដើមចេះយកលុយ 500 1000 ទៅឲ្យគ្រូ
ទោះបីតែវាមិនតន់យល់អំពីបញ្ហាអីក៏ដោយតែវាយល់យ៉ាងហោណាស់វាប្រាប់ជាមួយឪពុកម្ដាយវាថាបើមិនអោយគ្រូទេគ្រូនឹងស្ដីឲ្យវាបើមិនអោយគ្រូទេគ្រូមិនអោយបន្ទូលល្អអានេះគឺជាពន្លកនៃការអំពើពុករលួយចេញមកពីក្មេងដែលមិនតន់ដឹងក្តីតតែសោះគួរឲ្យសោកស្ដាយណាស់សូមរដ្ឋាភិបាលបើសិនជារឹតបន្តឹង ແລະថាការគ្រប់គ្រងពីក្រោមឡើងទៅដើម្បីឲ្យគុណភាពអប់រំកាន់តែល្អប្រសើរដើម្បីក្មេងៗយើងបានក្លាយទៅជាទំពាំងស្នងរសីពិតនៃប្រទេសកម្ពុជាដែលជាពន្លឺជាអនាគតដ៏រុងរឿងរបស់ប្រទេសជាតិ ក៏ប៉ុន្តែខ្ញុំមិនសូវមានសង្ឃឹមច្រើនទេដោយសាររដ្ឋាភិបាលនេះពេលបច្ចុប្បន្នវាពុករលួយពីលើមកដល់ក្រោមគ្រប់ទាំងអស់ហើយឲ្យអត់ទាន់ឃើញបង្ហាញឆន្ទៈពិតប្រាកដនៃការប្រឆាំងខ្លាំងក្លាចំពោះបញ្ហានេះទេខ្ញុំនឹងនិយាយអំពីប្រធានបទពុករលួយនេះនៅភាគក្រោយ តែចំណុចមួយដែលខ្ញុំសូមកើការចាប់អារម្មណ៍អំពីបញ្ហាដែលថាក្មេងស្រីម្នាក់ឈ្មោះធីសវណ្ណថានោះយើងឃើញហើយ រឿងបុគ្គលម្នាក់ខ្ញុំអត់ចង់និយាយទេតែរឿងនេះវាអាចប៉ះពាល់ទៅដល់បញ្ហាយុត្តិធម៌សង្គមបានខ្ញុំលើកឡើងគឺថាដោយសារខមមិនរបស់ធីសវណ្ណថានៅមុនពេលប្រឡងអីពេលប្រឡងហើយគាត់ថាបើបាននិយាយទេអេគាត់គួរតែទៅជួបនាយករដ្ឋមន្ត្រីហ៊ុនសែនដែរឬទេសម្រាប់មិត្តអ្នក Facebook មួយចំនួនគឺថាមានអារម្មណ៍ថាធីសវណ្ណថាហាក់ដូចជាក្អេងក្អាងហាក់ដូចជាមានអំនួតពេកហើយចឹងហើយមានគេស្អប់ក៏ច្រើនមានអ្នកក៏ចូលចិត្តស្រឡាញ់ក៏ច្រើននៅប្រទេសបរទេសគឺបញ្ហាហ្នឹងជារឿងធម្មតាទេក្មេងវាមានជំនឿវាហ៊ាននិយាយនៅអ្វីជំនឿរបស់វាគឺថាអត់មានបញ្ហាអ្វីទេតែខ្មែរយើងអត់ទាន់តែទម្លាប់និយាយជំនឿ អំណួតរបស់ខ្លួនឯងអមោទនភាពចេញទៅជាសាធារណៈខ្លាចគេថាយើងនឹងវាអួតពេកវាអីចឹងអញ្ចឹងជុំវិញបញ្ហានេះវាអត់មានបញ្ហាអីទេគ្រាន់ត្រង់ថានៅពេលប្រឡងហើយស្រាប់តែក្មេងស្រីនេះដែលជាសកម្មជនអ្នកនយោបាយមានឈ្មោះមួយនៅក្នុងប្រទេសកម្ពុជាហើយបែរជាមាននិយាយភាសាឌឺដងលោកលើយប៉ះពាល់ដល់លោកហ៊ុនសែនហើយ ចេញលទ្ធផលគឺធ្លាក់តែម្ដងធ្លាក់រហូតដល់ថាវាធ្វើឲ្យមានចម្ងល់មួយចំនួនចំពោះខ្ញុំខ្ញុំយល់ថាការប្រឡងធ្លាក់ឬជាប់ជារឿងធម្មតាអ្នកណាក៏អាចទទួលយកបានតែគេអាចមិនទទួលយកបាននៅត្រង់ថាបើសិនគេមានការខំប្រឹងរៀនធ្វើបន្ទុកបានល្អបែរជាដោយសាររឿងនយោបាយដោយសារគំនុំនៃថ្នាក់ដឹកនាំហើយដោយសារពាក្យដែលខុសឆ្គងឬក៏ចូលជ្រុះមួយម៉ាត់របស់ក្មេងបែរជាជំរុញស្ថានភាពឲ្យ កំណែនឹងទៅជាឲ្យធ្លាក់នឹងអានឹងជារឿងនយោបាយដែលមិនអាចទទួលយកបានទេវាជារឿងមួយដែលលោកហងជុនអរងដែលជារដ្ឋមន្ត្រីក្រសួងអប់រំត្រូវតែពិនិត្យមើលជាបន្តករណីនេះតើអាចមានពាក់ព័ន្ធទៅនឹងរឿងនយោបាយដែរឬទេសូមឲ្យមានការកំណែមើលពិនិត្យឡើងវិញជាពិសេសដើម្បីឲ្យសាធារណមតិអស់ចិត្តអស់ចិត្តនៅត្រង់ថាបើពិតជាធ្លាក់សូមឲ្យធ្លាក់ឲ្យច្បាស់កុំឲ្យគេប្រឡងជាប់បែរជាដោយសាររឿងនយោបាយឲ្យគេធ្លាក់វិញហើយរឿងន
អក្រក់ណាស់សម្រាប់សង្គមប្រជាធិបតេយ្យសង្គមនៃការគោរពសិទ្ធិមនុស្សរបស់ប្រទេសកម្ពុជាយើងដែលមិនអនុញ្ញាតឲ្យមានការរើសអើងនយោបាយអញ្ចឹងហើយខ្ញុំសូមថាយើងធ្វើយ៉ាងណាចង់ឲ្យអ្វីដែលមានយុត្តិធម៌បើជាប់ថាជាប់បើធ្លាក់ថាធ្លាក់មិនមែនធ្លាក់ឬជាប់ដោយសារស្អប់ឬស្រឡាញ់ចំពោះបុគ្គលនឹងទេបាទហើយយើងស្អប់បុគ្គលនឹងក៏ដោយបើបុគ្គលនឹងសំជាប់ត្រូវតែអាកាយអាកេះជាប់
hai dương sờ lạnh bọc cô lên cái đó bọc cô lên xong thì thẹn dương thở ao thẹn tai bờ sân chia so khăm ai chụp bố chụp bó viên được thua ở sân cung khăm ai dương vì mình miền làm là phía tế hay lấy cái xuông ao prom có ăn là nhát ao miền sam sắp ngày này cá to vá chẳng hay nhưng xong thưa cá bị nứt hai bị nứt mẹn cá này đang mùi tế không chụp nắm sai sắp pram phía rồi này nẹt thẹn đang ăn miền cá này ạ vô thì thò mùi chụp nón tiếc dương cua tại bị nứt làng vĩnh tam bị bẩn đăng là bỏ kế vì bố hôm nay tập miền chụp nưa thả thì sự bắn tha để hiên út thả khôn ban này tê ê nó giằng hao nữa mình nước dương hiên út tông tai bà lóng thưa ở với ban trời trào này bà thưa khâu trào nó hiên út đặt hạ mình này tê ê đấy thả mình tê b c d ấy cộng tầng hiên dễ phong tai chân mau bị ê mình ấy mà kẹt mà đó f f và nó chung ngay mình tên a b c d e f mà kẹt làm đòn chân hay rừng đi nhưng đây là miền trung nước thả miền bành hà tức trở ra cái vây mối nơi bị cõi và sân chia mình mơ ỏi bị nứt ở đất đó thế rừng này viên nâng khai tức chia rừng ốc xâm nạc mối này sẵn cung này có xuống ốc rung là bao dương bạc xong ốc côn nâng xâm cổ rốt chùm rệp liền.